ហើយស្មងហ្នឹងតែនឹងទៅចោលខុសជើងទេជួយភ័យគេគេដេញតែមិនដេញភ័យវាខ្លោខ្លៅទៅរត់ទៅពូមដល់ខ្មៅហ្នឹងក្រាលទុកគល់អត់អត់អត់មើលឃើញក្រាបសុះទៅរងប្រងត្រុំវិញខ្ញុំរៀតជឿថ្មាតែឃើញទាំងបងហកកណាដឹងតែឆ្លុះណាស់រត់មកដេញនឹងអូយីជួយនេះមកនេះទៅចកណាស្រួលគេណាប់នេះដាក់ណាគេបានឆ្លុះមួយទៀតដែរចាំដាក់ត្រង់សិនទៅវិញត្រង់ហោតទេស្រួលគ្រូសាត់មកគ្រូអស់លេងអឺទេស៊ូមកនេះលោកឲ្យដាក់ត្រង់ទៅចកទៅឃើញស្អុយអាច់ទៅចង្ងឹបវិញទៅទៅចោលថ្ងៃឯងថ្ងៃអីអីពុតថ្ងៃអីអុយលេងថ្ងៃសោថ្ងៃសោដែលប្រងលេងអូមិនអុយលេងលេងវាមិនសល់ហ្នឹងទៅបេះបើទៅឆ្ងាយឡោះនេះខំហើយបងខំដឹងទេខំទេអូនឹងបែកពុំបាត់អស់មើលមើលបើទូចេញមានចេះទេដែលអត់ណាមេហ្នឹងណាខ្ញុំមានដល់សោស្គូយ៉ៃសោស្គូនេះបែកខាងនេះខ្ញុំចង់ជើងនេះសិនចាំសោស្គូនេះគឺស្ថានភាពជួយសង្គ្រោះឆ្លោះឆ្កែដេញខំក្នុងព្រៃខ្ញុំរីឥឡូវមុនដបងជុំស្អីគេរកកាត់ទឹងផ្លក់អំផ្លក់អំផ្លក់អំផ្លក់ឆ្កែរលីងទឹកទាំងព្រលឹមយ៉ាវ៉ៃចោលមកណាក្រោយមកវាមានកើតណាចោលយើងចង់នេះទៀតណាទៅគ្រាណ៎ចង់ដល់ជើងមុខបាច់ជើងមកទៀតដឹងដល់ជើងមុខទីខ្សែនោះចាំតែចាំតន់ណាចង់បន្ទន់មិនតន់បានមួយទៀតចឹងចង់អញ្ចឹងមកឲ្យគេត្រង់ពុំប៉ាំងទៅបាត់របូតអត់មិនមុខវានេះវាបោកខ្លួនចង់ចង់នេះនេះចង់នេះយូគឺម្លេះស្រីចង់បាត់នៅទីនេះបាត់ណាស់បានងាប់ដូចក្រៅហ៎នេះវាធ្វើទុំបានស្ទូដាក់ហើយនេះបបតែកម្លាំងទេរាងកាយយើងមានខ្លោះមានបាក់អីទេបើរត់បបវាធ្លាក់ទឹកទៅវាខំបងឯងដេញកណាបងឯងដេញកែដេញកែដេញជាដេញយើងជួយប្រងទៅព្រៃទៅកាហើយបាត់វាចង់ជៀបគ្នាទាំងពីរហ្មងកៅស្ទៀនថាឆ្លុះឆ្លុះឆ្លុះណែមកចាប់ស្អែងចោតកើតនេះនោះនឹងប្លាយវាតពិតរត់ទៅរត់ឲ្យយើងជួយយើងមើលណារត់មកភូមិរត់មកភូមិជួយអឺជួយមកជួយព្រៃចាចូលស្រុកចាំមកលោកយកគុណណាយកភឹងឡាតមកនេះលេខអីណានេះបានហើយលេខយថាដៃអត់រួចទេបានហើយអើយនេះលឹងទូកឆ្ងាយអូត្រេះហើយសានទូកឡើងទៅលឹងទៅណាទៅគាត់និយាយណាលឹងទូកឆ្ងាយទៅទៀតទៅមកអូកាត់ខ្លាំងមើលបាច់ដៃថាមាញ់មើលយាយចាំនេះមូលឡានេះនេះនេះអឺមូលឈ្មោះមីនេះមីផើមហ្មងទេនេះមីផើមណាគាត់ជួបគ្នាចុះអូនអ្នកទេលមកដូចស្នេហ៍ស្នេហ៍មកពូជទៀតឯងដាក់ត្រេកទៀតច
្មិចអីគេមូលមីឈ្មោលមូលឈ្មោលអូថត់ច្នាប់ចុះថត់ណាលមូលថត់នឹងមូលថ្ងៃណោះឯងឃើញព្រីបណែអីអោយវងគេទៅជួលដែរអូនេះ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 មុតញោមជើងវារត់នឹងព្រៃវាច្រំបលាច្រំអីហ្នឹងអេដល់ស្ងៀមទៅមកទឹកផ្នែកញឹកដូចប្រះរត់មានមើលបលាហ្នឹងបោលយកហើយរត់ពុះពុះឈើឆ្លងត្រូវទៅស៊ូទៅណា